លោកមនកាយគ្រប់ជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសិស្សនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងនេះអឺដំបូងអេដមីនក៏សូមស្នើឲ្យពុកម៉ែបងប្អូនជួយ ចឹងក៏មកខាត់ពេលវេលាយូអេដមីននឹងណែនាំឱកាសការងារដែលគេត្រូវការជ្រើសរើសបុគ្គលិកដោយខាងក្រោមផ្នែកទី1ផ្នែកអ្នកកាន់ស្តុកចំនួន3នាក់តែទីតាំងគឺមានរាជធានីភ្នំពេញកំពង់ស្ពឺនិងបទីមានជ័យផ្នែកទី2ផ្នែកប្រធានក្រុមលក់ចំនួន1នាក់នៅខេត្តព្រៃវែងផ្នែកទី3ផ្នែកលក់ចំនួន4នាក់នៅក្នុងរាជធានីភ្នំពេញនិងស្វាយនិងសៀមរាប ផ្នែកទី4គឺផ្នែកអ្នកចេញវិក្កយបត្រចំនួន 2 នាក់ក្នុងរាជធានីភ្នំពេញ ផ្នែកទី 5 IT support ចំនួន 1 នាក់នៅក្នុងរាជធានីភ្នំពេញ ផ្នែកទី 6 graphic design ចំនួន 1 នាក់នៅក្នុងរាជធានីភ្នំពេញ ផ្នែកទី 7 ផ្នែកខាងធនធានមនុស្សនិងរដ្ឋបាលចំនួន 1 នាក់នៅក្នុងរាជធានីភ្នំពេញ ប្រសិនជាពុកម៉ែបងប្អូនមាន ចំណងឬក៏ចង់សាកសួរព័ត៌មានបន្តបន្ថែមក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ 096 261 2629 ឬក៏លេខខ្សែទៀត 011 33 428 ឬក៏អាចផ្ញើCVបានតាមរយៈអ៊ីមែលនៅក្នុង poster ឬក៏ពុកម៉ែបងប្អូនអាចយក CV មកដាក់បាននៅអាសយដ្ឋានរបស់ក្រុមហ៊ុនគឺនៅអាសយដ្ឋានផ្ទះលេខ 4300 ផ្លូវលេខ 113 សង្កាត់បឹងប្រឡិតខណ្ឌ 7 មករារាជធានីភ្នំពេញអញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគ្រប់លា